សួស្តីថ្ងៃនេះខ្ញុំចង់បង្ហាញពីរបៀបឆាបាយសាច់ក្រកជាមួយពងទាគ្រឿងផ្សំមានដូចជាបាយសពងទាខ្ទឹមសខ្លាញ់ជ្រូកសាច់ក្រកប្រេងក្រំទឹកត្រីរ៉ូឌីស្ករសប៊ីចេងរីឯបន្លែវិញមានដូចជាសណ្តែកគួខ្ទឹមបារាំងការ៉ុតនិងស្លឹកខ្ទឹមជាដំបូងយើងធ្វើការហាន់សណ្តែកគួហាន់ជាចំណិតស្តើងស្តើងតូចតូចជាបន្ទាប់យើងធ្វើការហាន់ការ៉ុតការ៉ុតក៏យើងហាន់ចំណិតស្តើងស្តើងតូចតូចដូចគ្នាវាងាយចូលជាតិជាបន្ទាប់យើងធ្វើការហាន់ខ្ទឹមបារាំងខ្ទឹមបារាំងក៏យើងហាន់ចំណិតតូចតូចដូចជាការ៉ុតដែរជាបន្ទាប់យើងធ្វើការហាន់ស្លឹកខ្ទឹមឥឡូវបន្លែយើងហាន់រួចរាល់ហើយតោះយើងទៅចម្អិនទាំងអស់គ្នាជីដំបូងយើងធ្វើការចាក់ខ្លាញ់ចូលយើងជ្រៀតវាឲ្យចេញជាតិខ្លាញ់ឥឡូវខ្លាញ់យើងបានចេញជាតិអស់ហើយអញ្ចឹងយើងធ្វើការបំពងខ្ទឹមពងវាជួយរិលឡើងឥឡូវខ្ទឹមយើងឈ្ងុយហើយយើងធ្វើការចាក់ទឹកចូលទឹកក្រក់យើងចិតចំណិតតូចតូចបែបនេះចិតឥឡូវយើងចាប់ផ្ដើមដាក់ប៊ីចេងស្កររ៉ូឌីទឹ
កត្រីស្លឹកត្រីក្រំឥឡូវសាច់ក្រកយើងឆ្អិនហើយយើងធ្វើការស្រង់ដាក់ចានទុកវាម្ល៉េះសិនបន្ទាប់យើងធ្វើការចាក់ខ្លាញ់ចូលខ្លាញ់ក្តៅហើយបន្ទាប់មកយើងចាក់ទឹកទីជូរយើងទៅតាមវាឲ្យជាចំណុចតូចតូចដើម្បីឲ្យយើងឆាបានទៅជាជីវ៉ាឥឡូវយើងធ្វើការចាក់បាយចូលយើងលីងបាយជាមួយពងទាយើងធ្វើការចាក់សាច់ក្រកដែលយើងចៀនឆ្អិនមិញចូលយើងលីងជាមួយបាយបន្ទាប់មកយើងធ្វើការចាក់បន្លែចូលលីងលីងជាមួយបាយឲ្យវាសព្វបាយឥឡូវយើងលីងឲ្យស្ងួតចាប់មកដាក់ស្លឹកខ្ទឹមចូលរួចចាក់ស្រាច ឥឡូវបាយឆាសាច់ក្រកយើងបានឆ្អិនរួចរាល់ហើយអរគុណសម្រាប់ការទស្សនាវីដេអូនេះសូមជួបគ្នានៅវីដេអូក្រោយៗទៀតសូមអរគុណសូមជម្រាបលា